ផ្លែវាតែវាអត់តាន់ឡើងសក៏ប៉ុន្តែទុំអស់ហើយនេះនេះអូសបកឡើងសបកគាត់ណោះប៉ះតិចមកប៉ះតិចមកនេះមិនបាននឹងច្បាច់អីខ្លាំងផងនេះហឺផ្លែស្អាតជំរាបសួរបងប្អូនអឺដល់ថ្ងៃហ្នឹងមកយើងមកព្រៃក្រោយផ្ទះនេះព្រៃក្រោយផ្ទះជាប់មាត់អូចឹងមានឈើទាលមានអីច្រើនតែថ្ងៃហ្នឹងចង់នាំបងប្អូនឲ្យមកមើលនេះបងប្អូនហើយមើលទៅហើយស្គាល់ហើយនេះយើងដើមវានេះគេសកឲ្យយកធ្វើធ្វើកត្រកធ្វើតុកធ្វើទូធ្វើកៅអីនេះនេះនេះចឹងអានេះមិនមែនលពាក់ទេលពាក់ដើមវារៀងខ្លីៗទៀតជាងនេះចឹងណាតែអានេះផ្ដៅមើលផ្ដៅដើមវាមក10 20ម៉ែត្រអីនេះមើលបន្លាដល់នេះអានេះដោយសារវាត្រេតណាវាមានវយតោងក៏ពិតនោះក៏ពិតដើមវានៅនោះនៅខាងនោះនោះអាស្លឹករៀងងាប់ងាប់ស្អាតដើមវានេះហើយកូនវាហ្នឹងដោះពេញហ្នឹងដល់ពេលវាផ្លែហើយដោះពេញហ្នឹងចឹងដើមវាគឺស្តៀងថាអឺលពាក់ដែរទេសម្បីតែផ្លែហ្នឹងក៏មិនសូវជាខុសគ្នាប្រហែលដែរនេះនេះថ្ងៃមុនខ្ញុំអឺសកវានេះគេសកបន្លាវាថ្ងៃមុនយកធ្វើស្នួរបានហើយ15 10ម៉ែត្រដែរតែឥឡូវគេមានប្រដាប់សកវាឲ្យយើងបែបចាស់បុរាណសកដៃណាហើយបន្លាដល់ហើយបន្លាសិលបន្លាសិលពាក់នោះនេះវាឡើងលើហ្នឹងនេះលពាក់សុទ្ធគាត់ថាអត់មានពេលស្រាយអាបន្លាសបកវាណាដើម្បីយើងយកអាបដូលវាហ្នឹងយកប្រើការសារបន្លាច្រើនពេកហើយអត់មានពេលអញ្ចឹងក៏ខ្ជិលទៅនេះតោះឥឡូវយើងទៅមើលផ្លែវាផ្លែវាខែនេះក៏មានដែរឥឡូវទៅមើលសិននេះអឺឃើញហើយនេះវាអត់មានអីតោងអញ្ចឹងវារៀបដីទៅផ្លែផ្លែវានៅដីដែរនេះហើយលើកមុនមានអីតោងផ្លែវាយើងក៏ឈោក៏យើងអាចឃើញយើងបេះបានដែរនេះផ្លែវាអញ្ចឹងវាទុំអស់ហើយនេះវានៅសល់ខ្លះអញ្ចឹងរុះអស់ហើយនេះរៀងទូចសពដងធំធំផ្លែផ្លែផ្ដៅនេះមើលផ្លែនេះអូខាងនេះទៅច្រើននេះអូរុះយ៉ាងអស់ហើយមកមកស្មៃនេះនេះអូគាត់ណាសដងវាហ្នឹងក៏បន្លាដែរទាញស្រួលស្រួលអាយ៉េះដៃខ្ទេចនេះនេះវារុះអស់ខ្លះហើយរសជាតិវាដូចឆ្ងាញ់សម្រាប់ខ្ញុំពេលវារៀងសបកវារៀងសគិះសបន្តិចទៅសាច់ផ្អែមអត់ចាត់ទេហើយយើងមើលនេះឲ្យផ្លែផ្លែផ្ដៅបងប្អូនមើលហើយផ្លែផ្ដៅផ្លែយ៉ាងឲ្យធៀងវានេះយើងហៅឲ្យធៀងហៅអីនេះណាសដងផ្លែវាស្ទិតតែបន្លាតិចច្រឡំបូតកាច់មេឃអីមកអូសោះហើយផ្លែទាំងអស់នេះផ្លែនេះនេះផ្លែនេះរហូតដល់ចុងនេះវារុះអស់ទុំអត់បានបេះដោយសារវានៅរៀមដីតែអញ្ចឹងអត់បានបេះទេនេះអូទុំអស់ហើយតានេះបងប្អូននេះនេះផ្លែវាតែវាអត់តាន់ឡើងសក៏ប៉ុន្តែទុំអស់ហើយនេះនេះអូសបកឡើងសបកគាត់ណោះប៉ះតិចមកប៉ះតិចមកនេះមិនបាននឹងច្បាច់អីខ្លាំងផងនេះហឺផ្លែស្អាតផ្លែស្អាតនេះមើលបកអស់នេះអត់សឹងថាមិនបាច់ច្បាច់ផងប៉ះបន្តិចមកប៉ះបន្តិចមកនេះអូអូមួយយ៉ាងហើយនេះអូច្បាច់មកច្បាច់មកនេះអូឡើងស្អាតឡើងពណ៌ផ្កាឈូកហ្មងផ្លែផ្លែផ្ដៅហ្នឹងមើលបងប្អូនមើលអូស្អាតដល់ហើយនេះអូប៉ះមកប៉ះមកនេះអូស្រួលហើយអញ្ចឹងមិនបាច់យើងមិនបាច់ទៅអង្គុយបកអីច្បាច់មកច្បាច់មកហ្នឹងនេះផ្លែផ្ដៅអូស្អាតមែនតើដើមវានេះវាគេសកអានេះដកអាបន្លាចេញទៅវាមានអាបដូលសាច់វាហ្នឹងដែលគេយកធ្វើតុកធ្វើទូហ្នឹងនេះអានេះងាប់ដើមបានហ្នឹងហើយបងចឹងវីដេអូហ្នឹងក៏ចង់បញ្ជាក់នេះដើមផ្ដៅមិនមែនលពាក់ទេហើយចាដោះនៅតាមព្រៃព្រៃរបស់តាមមាត់អូហ្នឹងសបោនេះក្រោយផ្ទះអូ ដើមងាប់ងាប់នោះសិតតែផ្ដៅហើយនៅខាងខាងក្នុងក៏មានដែរសិតតកូនអញ្ចឹងណាហ្នឹងអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងកុំភ្លេចជួយតាមដានវីដេអូបន្ទាប់ទៀតនឹងមានអីប្លែកប្លែកតាក់ទងទៅនឹងការដាំការកសិកម្មឬក៏រុក្ខជាតិព្រៃអីផ្សេងផ្សេងទៀតអរគុណច្រើនជម្រាបលា។